ាទជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទបាទថ្ងៃនេះដែរខ្ញុំបាទបានធ្វើដំណើរទៅទីក្រុងតាខ្មៅបាទដើម្បីយកម៉ូតូទៅលាងបាទហើយចៃដន្យក៏ខ្ញុំបានឃើញក្មេងប្រុសម្នាក់ដែលគាត់អង្គុយនៅចិញ្ចើមថ្នល់នៅខាងនោះបាទដើម្បីអង្គុយសុំលុយអ្នកដំណើរដែលធ្វើការឆ្លងកាត់នៅទីនោះបាទហើយខ្ញុំបានហៅក្មេងប្រុសនោះមកសួរនាំអំពីសុខទុក្ខក្នុងជីវប្រវត្តិក៏ដូចជាឈ្មោះគាត់តើគាត់ឈ្មោះអ្វីហើយគាត់ក៏បានឆ្លើយប្រាប់ខ្ញុំថាគាត់ឈ្មោះបញ្ញាគាត់មានអាយុ11ឆ្នាំបាទហើយគាត់មានឪពុកម្ដាយលែងលះគ្នាបាទហើយដោយម្ដាយនោះរត់ចោលកូនបាទរត់ចោលកូនទៅរៀបការនឹងអ្នកថ្មីហើយមិនហើពើនឹងកូនចឹងណាបាទហើយក៏ក្មេងប្រុសក៏បានឆ្លើយថាគាត់មានបងប្អូនតូចៗ2នាក់បាទដែលគាត់រស់នៅក្រោមស្ពាននៅខាងដងស្ទឹងតាខ្មៅណាហើយខ្ញុំក៏ធ្លាប់ចែកបាយចែកទឹកដែលបានការឧបត្ថម្ភពីពុកម៉ែបងប្អូនហ្នឹងដែលខ្ញុំបានទៅកំងបងប្អូនសេរត់ហ្នឹងខ្ញុំក៏ធ្លាប់ចែកបាយឲ្យទៅអកិនក្មេងប្រុសនេះដែរបាទហើយជួនជាចែកដងនោះគឺខ្ញុំបានឃើញគាត់អង្គុយសុំលុយអ្នកដំណើរតាមដងផ្លូវអញ្ចឹងខ្ញុំមានការអន្តរសោពុកម៉ែបងប្អូនបាទហើយខ្ញុំក៏បានផ្ដល់ថវិកាឲ្យក្មួយប្រុសទិញទួចផងដែរតាមដែលលទ្ធភាពខ្ញុំបាទមានអញ្ចឹងណាបាទហើយខ្ញុំក៏មិនមានលទ្ធភាពច្រើនសម្រាប់ជួយគាត់ដែរខ្ញុំជួយតាមតែលទ្ធភាពខ្ញុំទេបាទម្នាក់ពូសុំនេះអាយឈ្មោះអីគេឈ្មោះអីគេយូម៉ាណៃចិត្តមិនដប់ហើយអាយុមិនដប់ឆ្នាំហើយហើយម៉ែនៅណាម៉ែពុតចោលហើយអាចឲ្យទៅកូនស្វៀនហ្នឹងហើយចោបងស្វៀនផងធ្វើអីគេឲ្យផងធ្វើអីគេនៅមើលបងហើយអត់មានធ្វើការអីទេឈឺអីគេអញ្ចឹងដើរចាយហើយដេកទៅកូនស្ពានហ្នឹងអាចបងបងពីរនាក់ទៀតទៅណាបងអូនឯងអើមើលហើយអើអើអត់មានហៅឲ្យចូលរៀនចូលអីទេចូលអត់បានទេមិនយំចូលទៅដល់ហើយគុំលោកឈ្មោះហើយហើយលើម៉ែតាំងរត់ចោលមកម៉ែមានដែរមកលេងអត់ទេអត់ដែរមកម្ដងមានដែរឲ្យលុយទេមានដែរឲ្យលុយអូនឯងចាយទេឲ្យ2,000ឲ្យនឹកម៉ែអត់ទេអត់នឹកទេហើយមានដឹងម៉ែរត់ចោលម៉ែទៅនៅណាចុះទៅនៅចិត្តវត្តនេះហើយតែមានប្តីថ្មីហ៎អញ្ចឹង
ហើយហើយមិនយកសុំប៉ាចូលរៀនវិញគិលាចូលឡាមិនចឹងអាចអាចចង់ចូលរៀនអត់ចាអត់ចង់ទេអាចចង់ទៅដើរដើរសុំលុយគេចឹងអាយសុំលុយគេចឹងបានមួយថ្ងៃហ្មង20,000អាយអង្គុយហ្នឹងអាយអង្គុយណាភាច្រើនសុំគេទៅណាមក20,000យកលុយទៅណាយកលុយឲ្យប៉ាឲ្យប៉ាមិនដែរទិញបាយឲ្យញ៉ាំអត់ចុះទិញបាយសូបហើយបាយលើមាន់ទិញឲ្យញ៉ាំរាល់ថ្ងៃដែរហើយមានកមានអីដាំបាយញ៉ាំអីនៅម្ដាយមានទិញបាយស្រាប់ញ៉ាំអីហើយពីមុនផ្ទះនៅណាអូនឯងផ្ទះពីមុននៅណាចាជួចាជួនៅណាអាចមានមានចដូនមានអីអត់ទេហ៎សុកនៅណាអត់ស្គាល់សុកឯងកើតនៅកោស្ពានកើតនៅកោស្ពានហ្នឹងមិនមែនអត់មានកើតនៅស្រុកណាស្រុកកោស្ពានហ្នឹងហ្មងចំយ៉ាហើយអាយអូនឯងទៅអង្គុយចៅក្រោយនេះឯងខ្លាចឡានទេអង្គុយគៀនគៀនឲ្យអង្គុយអញ្ចឹងឃើញឡានគេបើកទៅបើកមកខ្លាចឡានទេអាឃើញឡានឃើញអីមកហ្នឹងអាចស្រៀវស្រៀវមកឥឡូវគេសុំគេបានប៉ុន្មានហើយបាន5,500ហើយទិញបាយមួយពេលអស់ប៉ុន្មានឲ្យបងអូនញ៉ាំ6,000ហើយញ៉ាំបាយមួយថ្ងៃប៉ុន្មានពេលមួយពេលស្មើណាល្ងាចហើយជិះពេលពីព្រឹកមកដែរបានឲ្យញ៉ាំហ៎ហើយបងអូនហើយពេលប្រកបបានញ៉ាំចឹងហើយអត់ចឹងឃ្លានតែធ្វើម៉េចបើយើងអត់មានលុយចឹងហើយបើយើងសុំគេអត់បានពេលប្រកសុខចិត្តហើយយើងទៅអត់ចឹងទៅហើយពេលថ្ងៃសុំបានចឹងទៅបានទិញបាយញ៉ាំទៅហើយភាច្រើនទៅទិញបាយទៅណាទៅសាបាយមហូបអីហើយទិញអញ្ចឹងហើយទិញគេមួយពេលអស់ប្រហែល5,000-6,000ហើយយកទៅញ៉ាំ3នាក់បងប្អូនទៅអញ្ចឹងហើយទៅឲ្យប៉ាញ៉ាំទៅហើយអែអែមួយទឹកអត់ដល់ក្អែលជើងសឹងក្អែលនេះណាជើងអត់ដល់មួយទឹកទេមិនអញ្ចឹងមួយដងដងមកក្អែលកាន់តែមកដៃស្រកក្អែលមកដៃនេះឃើញទេដៃដៃស្រកក្អែលកឲ្យវិញស្រកក្អែលខ្លាចអឺនឹងទឹកអត់ហ៊ានហែលទឹកយើងឲ្យឪនឹងដោដួងដងទឹកពីតែស្ទឹងនឹងមកយើងមួយទឹកណាមួយឆាច់ដោះក្អែលចេះស្អាតស្អាតទៅតែគាត់អត់ទៅ
អត់អត់អត់មួយទឹកមើលខូចយូរខូចស្បែកអស់មើលជើងមើលជើងស្រកដីនេះឃើញទេជើងស្រកអែលហើយមានបែកជើងពេះអត់អត់មានបែកជើងពេះហើយបែកជើងមកគូហ្មងបែកជើងក្មេងក្មេងអត់ដែរមានបែកជើងពេះទៀតតែដល់ជើងហ្នឹងអត់អូយពេលទនីមែនអូនណាឲ្យប៉ាអត់មានទិញបែកជើងតិចណាឲ្យពេះចុះអ្ហអត់ហ្មងហើយអត់មានមើលឲ្យកូនហ្មងហើយមុជទឹកក៏អត់មុជមុជឲ្យកូនហើយឃើញស្បែកមើលសិតតែក្អែលជាប់ពេញតែខ្លួនទាំងអងមុជទឹកលាងហ្នឹងឥឡូវបើពូឲ្យលុយទៅទិញបាយជើងអត់ចាបើពូឲ្យលុយទៅទិញបាយជើងពាក់អត់នោះអាកន្លែងកែងនោះកន្លែងគេលក់បាយជើងចាននៅមាត់ទន្លេគេតាំងពីពណ៌ហ្នឹងគេដាក់លក់បាយជើងក្មេងៗមកកណោតាស្បែកជើងគេចាក់នៅពេជ្រដីហ្នឹងមកគូប្រហែលមកគូតា5 6000ហ្នឹងឃើញអាក្អែលវិញណាគូដាវដាវបោះស្នាក់មើលបាយជើងឡើងចង់ឃើញមកយើងអត់មើលបាទអត់ឃើញអាឥឡូវមកយើងចាំពូទិញឲ្យមកគូហើយចាំថ្ងៃណាពូជីទៅពូឃើញពូតរឡៃមកស្ទឹងចាំពូទិញឲ្យមកគូហើយចង់ពាក់អត់ចាឯមួយតើមួយតើស្អាតស្អាតណាលឺហ៎នេះមកស្បែកចាមើលស្បែកចាមើលសរដីនេះនេះកែកាន់សរដីហ៎ហើយឥឡូវបើពូឲ្យលុយឈប់ទៅអង្គុយហ្នឹងព្រមអត់ឥឡូវពូឲ្យលុយទៅផ្ទះក៏ទៅមើលប្អូនហើយឈប់ទៅអង្គុយកន្លែងខ្នល់ហ្នឹងខ្លាចហ៎ខ្លាចឡានខ្លាចម៉ូតូអីវាប៉ះយើងហ៎លឺហ៎ឥឡូវពូឲ្យលុយហើយទៅផ្ទះទៅមើលប្អូនទិញបាយទៅឲ្យប្អូនញ៉ាំហ៎លឺហ៎ហើយតិចទៅទិញបាយទិញអីយកទៅហ្មងទៅហើយតិចយកលុយទៅឲ្យប៉ាទៅផឹកស្រាអត់ចេះផឹកទេអត់ចេះផឹកស្រាមិនក៏អត់មើលប្អូនអើអត់មើលកូនទៀតឥឡូវឲ្យលុយតើពូសួរឈ្មោះម្ដងទៀតឈ្មោះអីគេម្ដងទៀតបញ្ញាបញ្ញាឈ្មោះបញ្ញាហើយចឹងឥឡូវពូឲ្យលុយទៅផ្ទះឈប់ទៅអង្គុយហ្នឹងណាលឺហើយពូឲ្យ10000ណាពូឲ្យលុយ10000ហើយអរគុណពូមួយអរគុណពូឲ្យសន្យាថាទៅមួយទឹកដោះក្អែលឲ្យចេញណាហើយឈប់ទៅអង្គុយកន្លែងហ្នឹងលឺលឿនតែឥឡូវទៅផ្ទះទៅរយទៅផ្ទះទៅហើយប្រើដើរមើលខ្នល់មើលដើរមើលផ្លូវមើលបាទអំពូមីងឃើញថាក្មួយផងបែបហ្នឹងខ្ញុំឃើញទៅអង្គុយនៅខ្នល់ហ្នឹងមើលទៅឃើញអញ្ញើតមែនតើឃើញឡានឃើញម៉ូតូអីគេបើកឆ្លងកាត់ទៅវិញទៅមកបាទហើយមើលទៅដូចតែកុំម្ដាយទៅក៏មិនគិតគូកូនអើយមើលទៅដូចវេទនាខ្លាំងណាស់ពុកម៉ែបងប្អូនបាទហើយមិនដឹងជាធ្វើម៉េចខ្ញុំក៏មិនទៅជាសបោនឹងធនធានដែរដោយខ្ញុំមានតាថាបកា10000ដើម្បីឲ្យគាត់យកទៅទិញបាយទាំងនេះឲ្យបងប្អូនប
ហូបដោយសារក្មួយប្រុសម្នាក់នេះខ្ញុំធ្លាប់ចែកបាយបងប្អូនបងប្អូនដោយសារកាលពីមុនខ្ញុំទៅក្នុងម្ងបាយបងប្អូនស្រីរតនឹងខ្ញុំយកទៅចែកនៅខាងវត្តស្ទឹងនៅក្រុងស្វៀនទីក្រុងតាខ្មៅនឹងក៏ខ្ញុំធ្លាប់ចែកចូលនឹងដែរហើយក៏កូននឹងមានបងប្អូនប្រុស2នាក់តូចៗទៀតដោយគាត់ចេះមើលបងប្អូនចេះអីគាត់ចេះណាហើយឪពុកនោះថាឈឺប៉ុន្តែអត់មានធ្វើអីទេនៅក្រុងស្វៀនហើយម្ដាយក៏ត្រូវបានម្ដាយរត់ចោលបាទរត់ចោលកូនរត់ចោលអីចឹងទៅឲ្យជុំកូនឲ្យនៅដើរសុំលុយគេពេញតែថ្នល់ពេញតែភូមិទៅហើយដល់ឪពុកម៉ែបងប្អូនបានលើចូលកូនហ្នឹងរៀបរាប់មិញហ្នឹងថានៅពេលដែលគាត់ញ៉ាំបាយបានតែមួយថ្ងៃមួយពេលទេហើយព្រលឹមឡើងអីចឹងជួនអត់លុយអត់មានបាយញ៉ាំទេបានញ៉ាំតែល្ងាចទៅពេលគាត់សុំលុយបានហើយមិនតែប៉ុណ្ណោះគឺគាត់ដើរសុំលុយសុំអីចឹងគាត់យកទៅចិញ្ចឹមដល់ឪពុកគាត់ចិញ្ចឹមដល់ប្អូនទៀតបាទហើយក៏មើលទៅក៏ហើយខ្ញុំមកនេះគឺខ្ញុំយកម៉ូតូមកលាងអំពូមីងបាទខ្ញុំយកម៉ូតូមកលាងនៅកន្លែងនេះហើយក៏ខ្ញុំចែកដល់ខ្ញុំឃើញកូននឹងនៅអង្គុយចាំខ្នល់ណាឃើញសុំលុយសុំអីគេអញ្ចឹងអំពូមីងបាទហើយដល់ខ្ញុំបានជួលថវិកាបន្តិចបន្តួចតាមលទ្ធភាពអញ្ចឹងណាបាទអញ្ចឹងបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនចា៎ឥឡូវខ្ញុំលាមម៉ូតូហើយហើយបាទអញ្ចឹងខ្ញុំសូមជម្រាបលាប៉ុណ្ណេះនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទ